ទរទស្សនិកជនជាទីគោរពការបោះឆ្នោតសកលតាមបែបលទ្ធិប្រជាធិបតេយ្យធំជាងគេបំផុតនៅលើពិភពលោកក្នុងប្រទេសឥណ្ឌាបានចាប់ផ្ដើមជាផ្លូវការហើយនៅថ្ងៃប្រហ័សសប្ដាហ៍នេះដោយត្រូវចំណាយរយៈពេល9ថ្ងៃជាមួយនឹងការរំពឹងថានាយករដ្ឋមន្ត្រីឥណ្ឌាបច្ចុប្បន្នលោក Narendra Modi អាចនឹងឈ្នះនៅក្នុងការបោះឆ្នោតនេះក្នុងការបោះឆ្នោតសកលតាមបែបលទ្ធិប្រជាធិបតេយ្យធំជាងគេបំផុតនៅលើពិភពលោកក្នុងប្រទេសឥណ្ឌាបានចាប់ផ្ដើមជាផ្លូវការហើយនៅថ្ងៃប្រហ័សទី11ខែមេសាឆ្នាំ2019ជាមួយការរំពឹងថានាយករដ្ឋមន្ត្រីឥណ្ឌាបច្ចុប្បន្នលោក Narendra Modi អាចនឹងឈ្នះនៅក្នុងការបោះឆ្នោតនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅព្រឹកថ្ងៃប្រហ័សទី11ខែមេសាឆ្នាំ2019ការបោះឆ្នោតនៅក្នុងប្រទេសឥណ្ឌានឹងត្រូវបែងចែកជា7ដំណាក់កាលដោយក្នុងនោះប្រជាជនឥណ្ឌាដែលមានសិទ្ធិបោះឆ្នោតជាង900លាននឹងធ្វើការជ្រើសរើសសមាជិកសភាតាមមណ្ឌលនីមួយៗចំនួន91រូបនៅទូទាំងរដ្ឋនិងដែនដីសហព័ន្ធចំនួន20តាមប្រព័ន្ធឯកតនាមគិតតាមមណ្ឌលដោយមណ្ឌលមួយត្រូវមានតំណាងរាមម្នាក់បន្ថែមពីលើនេះប្រជាជនឥណ្ឌាក៏នឹងត្រូវបោះឆ្នោតជ្រើសរើសសមាជិកសភាជាន់ទាបសភាតំណាងរាស្ត្រសរុប543នាក់ផងដែរខណៈគណៈបកឬក្រុមចម្រុះនីមួយៗត្រូវការសម្លេងយ៉ាងហោចណាស់272អាសនៈដើម្បីបង្កើតរដ្ឋាភិបាលគូជម្រាបថាការបោះឆ្នោតជា7ដំណាក់កាលនៅក្នុងប្រទេសឥណ្ឌានឹងត្រូវចាប់ផ្ដើមឡើងពីថ្ងៃទី11ខែមេសានេះរហូតដល់ថ្ងៃទី19ខែឧសភាឆ្នាំ2019ចំណែកឯការរាប់សន្លឹកឆ្នោតនិងប្រកាសលទ្ធផលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែឧសភាខាងមុខនេះការរៀបចំជាដំណាក់កាលបែបនេះក៏ព្រោះតែប្រទេសឥណ្ឌាមានរដ្ឋច្រើនប្រជាជនច្រើននិងត្រូវការពេលវេលាច្រើនដើម្បីរៀបចំដំណើរការទាំងមូលឲ្យបានចប់សព្វគ្រប់ដែលខុសឆ្ងាយពីប្រទេសប្រជាធិបតេយ្យផ្សេងទៀតសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត